លោកចាស់គ្រូយល់យ៉ាងម៉េចដែរចំពោះប្រទេសយើងបច្ចុប្បន្នដឹងទេទៀតនឹងយល់ម៉េចលោកអូននៅប្រទេសនឹងដែរយល់ម៉េចយល់ចង់ទៅសួរអីកណាទេរួមគ្នាតាកណាមែនចាស់ប្រទេសហ្នឹងទៅយល់អីប្រទេសតែទៅតាមយល់ទៅដឹងម៉េចទេដឹងដែរពួកបើសួរចាំបើថាមានតាមដានគេមើលស្រុកទេខ្លួនបងសួរអីកណាកណាមានចាស់ទេមិនលោកអូនឯងជាយុវជនមួយដែរមិនសួរអីចឹងបើសួរថាគួរលពលរឿងអីគួរលពលរឿងអីអាចឆ្លើយបានណាឧទោរឿងប្រពេកកបរឿងដាល់ថយក្រៅគួរលពលទេរឿងប្រភេទណាយើងដាល់ថយក្រៅទី1រឿងដែលគេបោកឡើងអត់ប្រយោជន៍រឿងអត់ប្រទេសគាត់បោកបោកគេគ្រាន់តែបដិបដិអានឹងគេថារឿងដាល់ថយក្រៅគណៈយើងជាយើងចូលរួមរវល់វាណាទោះបីតែរវល់នៃខុសនៃត្រូវដែរព្រោះថាដាល់ថយក្រៅហើយឧទោអេរឿងរឿងត្រូវទេហេយ៉េទេអូយកទេតួអងនេះនិយាយថាអាមិនក៏ដោយឬវាបដិទេធម្មតាល្ខោនមួយគេវាលេងជើងភូមិយើងនឹងទៅបែតួរៀមកែនឹងតួយៈហនុមានដោយតួអីដោយរឿងបដិទេចោលទៅវារំលួយក្បៃអ្នកស្រុកនេះវាផ្លាច់អ្នកស្រុកបើវាមិនលេងល្ខោនក្បែរភូមិនេះដូច្នេះគឺបើថាយើងទៅរកខុសរកត្រូវជាមួយអានោះក្នុងរឿងនោះក៏ដោយបដិទេយ៉ាងណាការព្យាយាមទៅលវលរកខុសរកត្រូវជាមួយរឿងណាដែលគេបដិទអានឹងដាក់ថោក្រោយហើយបើខ្មែរយើងរវល់អានឹងច្រើនស្រុកយើងដាក់ថោក្រោយមកអោះដល់ពេលរឿងមួយទៀតគ្រាន់តែជារឿងរំខានអានោះក៏ដាក់ថោក្រោយដែរទៅនេះទៅនេះពេកប្តីពូនពេកដាក់ហែកហួរគ្នាប្តីខ្ញុំទេប្តីខ្ញុំចុះលេងយោយោលេងអញ្ចឹងណាស៊ីបាយត្រូវអើមួយគ្នាទៅល្ងាចឡើងលេងវិញមកក៏បាត់នេះនិយាយហើយគាត់នោះយកហើយអាប្រភេទរឿងរំខានហ្នឹងរឿងវិទាយើងឲ្យលវរឿងខានឃើញប្តីប្រពន្ធជើធ្លុបតាម Facebook 4 5នាក់ហ្នឹងទេលេងយករងថ្ងៃហ្នឹងគេជួលក្បាលឲ្យធ្វើហ្មងមិនដឹងពួកនោះវាក្រំខានមេងមេងទេហើយក៏មេងមេងទៅលវរឿងហ្នឹងច្រើនមកតែត្រង់ពីដល់ហើយក្រោយមិនបាច់ទៅរឿងផ្សេងទេពួករឿងខ្លះចោលមិនចង់ឲ្យលវចោលបរទេសដែលមានប្រយោជន៍មានអំណាចជាជ្រែកក្នុងស្រុកខ្មែរហ្នឹងវាដឹងរឹបខ្មែរយើងដែរថាកាចៅខ្មែរហ្នឹងបើរឿងសំខាន់អីមួយកើតឡើងកុំឲ្យវាលវលទៅបើកើតមួយរឿងផ្សេងទៅរកអាពីរឿងណាដែលវាមិនសូវគ្រប់ទឹកហើយវាមិនជឿធ្លុំមិនសូវគិតអីវាឆ្ងាយហ្នឹងឲ្យវាធ្វើរឿងហ្នឹងទៅវានាំក្មេងយុវជនទៅបាន 3-4 សែនអ្នកហ្នឹងដែរដូរទៅទូអងទៅដល់ពេលយើងទៅធ្វើរឿងហ្នឹងច្រើនហ្នឹងរឿងថយក្រោយរឿងគេបដិទ្ធិរឿងថយក្រោយរឿងដែលគេគ្រាន់តែធ្វើដើម្បីរំខានពីរឿងថយក្រោយរឿងមួយទៀតគឺជាមួយថារឿងថយក្រោយដែរគឺរឿងដែលបានទ្រុបជំរះរួចហើយឧទាហរណ៍រឿងនោះវាធ្លាប់មានរឿងអាក្រក់អញ្ចឹងមែនបន្ទាប់មកគេរួចជំរះហើយរឿងតាំងពីឆ្នាំណាមកនោះរដ្ឋវេនីគេដោះស្រាយហើយព្រមទាំងគេដោះស្រាយហើយសិលធម៌គេដោះស្រាយហើយទោះបីថារឿងស្ថាប័នហើយរឿងឯកជនដែររឿងដោះស្រាយហើយប៉ុន្តែពួកក្រាស់ហ្នឹងវាត្រូវការទីចំណាប់អារម្មណ៍វាយករឿងនោះមកថាថ្មីតាំងពីមលានឆ្នាំមកនោះធ្វើដូចសាលមិញហ្នឹងហើយរឿងដែលត្រួតបានជំរះហើយនឹងយើងនៅតែរវល់វាមិនទៅណាមកថាខ້ອຍក្រោយដែរចន់ទេអោះដល់ពេលមួយទៀត3ណាដល់ពេលមួយទៀតរឿងរបស់បុគ្គលសត្វសាស្ត្រដែលមកចុះដល់ប្រយោជន៍មហាជនឬគ្រួសារគេឬគេខ្មាស់គេឬស្អីស្អីដែលជារបស់គេសត្វសាស្ត្រណាដែលវាមកជាប់ដោយសង្គមណាឲ្យតែជាយើងបំផុសរឿងបុគ្គលដែលមិនមែនជាប់ដោយយោសង្គមច្រើនមនុស្សទៅលោច្រើនធ្វើថយត្រង់ដែរទូរឿងអីដែរលើកលោកដោយរឿងកុហកដោយរឿងមន្ត្រីដោយរឿងអាមើលថាមន្ត្រីជាប់ដោយប្រយោជន៍មហាជនណារឿងតារាដោយរឿងអីដែរថារឿងណាដែលវាមិនជាប់ដោយប្រយោជន៍សាធារណៈវាមិនប៉ះពាល់ដល់ណាវាជារឿងរបស់ក្នុងសាស្ត្រឲ្យតែយើងលើករឿងនឹងច្រើនច្រើនស្រុកយើងថយត្រង់ដែរ
ពេលទី5ឬប្រភេទណាដែលជារឿងនាំថយក្រោយគឺរឿងដែលវាសោតមិនបានចាប់ឃើញរឿងជើងមេឃរឿងទេវតារឿងព្រំរឿងអ្នកមានបុណ្យរឿងខ្មោចរឿងហនុមាននៅព្រៃរឿងអបកផ្លិតរឿងអីនោះទៅរឿងនាំថយក្រោយរៀនទៅរវល់ទៅរវល់ទៅខួរអាប់ទៅអាប់ទៅអូថោដូនតាធ្វើប្រសាទតាមរូបមន្តនៃកលិតវិជាហ្នឹងដាក់ថ្មដាក់ថ្មមិនសង្កត់មិនឲ្យវាកំអុយស្រុតតាំងនៅរាប់ពាន់ឆ្នាំបតុកមិនអីមិនស្ទើរតែមានក្បួនរបស់ដល់ពេលជីងកង់ថាថ្មហ្នឹងធ្វើពីបាយក្រៀមថ្មដាក់ជាមួយទឹកខ្មុំជាមួយនឹងស្អីទៅទុនទៅបល័យដាក់យ៉ាងទៅអាហ្នឹងនាំទៅរងងវិញចំណេះមិនរៀននាំទៅរកពមើលពមៀយ៉ាងវិញនាំទៅអត់ក្បួនខ្នាតណាហាក់ទៅលពូលរឿងចឹងថានាំទៅក្រោយលពូលរឿងតែសួងលពូលរឿងអើសួងអើសុំណាស់ទៅរឿងនោះថយក្រោយហ្នឹងមានជាប្រយោជន៍ដល់ជាតិនោះទេសាសនាក៏អត់ប្រយោជន៍ក៏បធក៏អត់ប្រយោជន៍សង្គមកិច្ចក៏អត់តែទៅពេលនេះទៅនាមទៅលប់ទាសាយក៏អត់ដែររឿងចាប់បានមើលឃើញឲ្យដល់សាសនាលពូលត្រង់ថយក្រោយហើយបើសួរថារឿងណាគោរពឬណាមគោរពឆ្លើយបានបើថាសួរថារមមិនពូប្រទេសហ្នឹងលោកបងអូនសួរកណាតែតែយុវជនមិនដែររមមិនប្រទេសយើងអស់គ្នាតែមើលជាក់ស្ដែងទៅសួរឲ្យរមកណាប្រទេសហ្នឹងមិនអារមកណាហ្នឹងហើយចេះមានទំនួលខុសត្រូវខ្លួនឯងមកយើងខ្លះគាត់មិនទំនួលអញ្ចឹងមិនមែនទំនួលគាត់មិនល្អគាត់សួរតើស្រុកយើងត្រូវដោះស្រាយមិនទៅដូចគាត់ហ្នឹងភ្ញៀវតកទៀវអញ្ចឹងឯងលោកកទៀវឯនោះខ្ញុំដាក់កូនកុយអញ្ចឹងហើយរងត្រូវរៀបចំមិនអញ្ចឹងនិយាយថាបងរួយដល់តែដឹងលើស្រុកទៀងសោះបងដូចភ្ញៀវអញ្ចឹងមកដូចថាយើងអ្នកដោះស្រាយយើងដូចថាដោះស្រាយមិនមើលឯនោះជ្រែងតែកេះមិនហើយស្រុកហ្នឹងដល់ណាហើយអញ្ចឹងយើងអស់គ្នាមិនញុយសាសនាយើងវប្បធម៌យើងអាហ្នឹងទៅទូត្រូវខ្លួនឯងទាំងអស់គ្នាទៅដូចដឹងលើមិនកើត